បាទសូមជម្រាបសួរដល់បងបងបងៗដែលកំពុងទស្សនាតាមបណ្ដាញ Facebook ហើយក៏ជម្រាបសួរដែរដល់បងបងបងៗដែលកំពុងទស្សនាតាមបណ្ដាញ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC បាទក៏មានបរិធានបត់នៅផ្នែកសុខភាពមួយទៀតបាទលើកពីជំងឺសើស្បែកដែលជំងឺសើស្បែកជំងឺសើស្បែកនេះខានលើកយូរ ហើយថ្ងៃនេះលើកជំងឺសាសស្បែកនេះជារួមយកមកជំរាបជូនបងបងប្អូននៅជាពិសេសហ្នឹងគឺថាផ្ដាល់ជាចំណេះដឹងបាទដល់លោកតាលោកយាយបងបងប្អូនប្រិយមិត្តយើងទាំងអស់ហើយបើបានបានស្ដាប់ហើយទស្សនាហើយនៅកុំភ្លេចជួយ share តតគ្នាផងបាទដើម្បីផ្ដល់ជាព័ត៌មាននៅជូនបងបងប្អូនលោកតាលោកយាយហ្នឹងគឺថាឲ្យបានជ្រាបផងពួរអ្នកខ្លះគាត់មានជំងឺហ្នឹងហើយដោះស្រាយអត់ចាញ់មិនដឹងតដំណោះស្រាយណៃណា បាទអញ្ចឹងថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបដនេះប៉ុន្តែក៏ជំរាបជូនដែរថាបើសិនបងបងប្អូនប្អូនបាទចង់ទស្សនាណានៅប្រធានបដជាច្រើនបាទជាពិសេសគឺអឺតកតងទៅគណៈវិទិពលសុខភាពតកតងរឹងជំងឹនៅចង់ចេះចង់ដឹងអីគឺថាអាចអញ្ជើញបាទចូលមើលនៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់យើងដែលមាន YouTube បាទ YouTube YouTube ហ្នឹងគឺ channel EBC ពនលឺសុខភាពបាទ channel EBC ពនលឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសទៅហើយដកឃ្លាបន្តិចមកពនលឺសុខភាពជាភាសាខ្មែរវិញបាទព្រោះពលឺសុខភាពហ្នឹងក៏អាចមានក្រុមហ៊ុនតន្ត្រីអីចឹងដែរប៉ុន្តែយើងមានពាក្យ EBC ពីមុខណាចឹង EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាទៅ ណ៎អសរខ្មែរពលលឺសុខភាពអញ្ចឹងសម្រាប់បងបងប្អូនៗដែលប្រើប្រាស់ប្រព័ន្ធ smartphone ប្រើប្រាស់អគ្គិសនីប្រើប្រាស់ smartphone បាទទូរស័ព្ទដែលអាចមើល internet ដែលអាចនឹងមើល youtube ស្ដាប់ចម្រៀងស្ដាប់លោកទេសអីបានហ្នឹងគឺថាអាចមើលនៅក្នុងប្រព័ន្ធយើងបានដូចគ្នាណ៎វាយពាក្យថា ebc ទៅហើយដក clear វាយអសរខ្មែរបន្តិចទៅពលលឺសុខភាពវិញ ណ៎ហើយលោកតាលោកយាយចាស់ចាស់អាចឲ្យកូនចៅអីជួយជួយវាយពាក្យហ្នឹងទៅសរសេរពាក្យហ្នឹងទៅណាបាទហើយក្នុងពេចបាទនិយាយពីពេចហ្នឹងក៏ ABC ពលិសុខភាពដែរណា ABC ពលិសុខភាពដូចគ្នាពេចណាបាទហើយពេចមួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Le Hou ណា P A N G ដក clear តិចទៅ L W E H O U V ណា Pang Le Hou បាទហើយ Pang Le Hou ABC ដែរណានឹងពេច3 បាទហើយលេខទូរស័ព្ទសូមបញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបថាមាន3ប្រព័ន្ធមាន012ឬ015កតុយនោះ98 11 25 98 11 25មកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតបាទកតុយគឺ98 11 25 98 11 25ណា បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់កក្រុមហ៊ុន ABC បាទបាទប្រធានបតថ្ងៃនេះលើកតតងទៅនឹងជំងឺសើស្បែកជំងឺសើស្បែកដែលយើងហៅថា dermatitis ណា dermatitis ណាឬក៏ប្រើពាក្យរាយហ្នឹងថា skin disease ណាបាទជំងឺសើស្បែកជំងឺសើស្បែកនេះក៏មានច្រើនដែរបាទនិយាយទៅជំងឺសពថ្ងៃហ្នឹងសម្បូរដូចតែគ្នាដែរណា ក៏អ្នកខ្លះគាត់ស្រាលអញ្ចឹងទៅអ្នកខ្លះតិចអញ្ចឹងអ្នកខ្លះខ្លាំងអញ្ចឹងមធ្យមអញ្ចឹងមកណាជំងឺសើស្បែកហ្នឹងក៏សបុ។បាទក៏សបុដែរมันมันដូចมันខុសពីរឿងជំងឺអីផ្សេងផ្សេងព្រោះជាពិសេសគឺអ្នកដែលមិនសូវមានអនាម័យអីឬខ្វះសារជាតិចិញ្ចឹមគ្រប់គ្រាន់ហ្នឹងក៏អាចមានជំងឺដូចដែរអញ្ចឹងចង់ដឹងថាមកពីមូលហេតុអីខ្លះហ្នឹងអាចអញ្ជើញទស្សនានៅខ្សែវីដេអូនេះហើយមករកការដោះស្រាយចេញ។ បាទសិនដល់បងបងប្អូនបាទប្រិមិត្តយើងទាំងអស់មិនដឹងជារកដោះស្រាយនឹងឯណាណារੋมันឃើញអាចអញ្ជើញមករកក្រុមហ៊ុន ABC ណាតាមមកស اي ឋានលេខទូរស័ព្ទបាញ់មិញហ្នឹងទៅក្រុមហ៊ុននៅក្រៅពេទ្យលោកសំអត់ពិបាកទេនៅខាងកើតពេទ្យលោកសំណាឬក៏ក្រៅពេទ្យលោកសំចម្ងាយប្រហែលជា200ម៉ែត្រនៅផ្ទះលេខ266ផ្ទះលេខ150បាទផ្ទះ266ផ្ទះលេខ150ណាអាចមករកមកបាទ អជ្ជស័យអ្នកខ្ញុំអត់បានដាក់អាស័យឋានក្នុងហ្នឹងព្រោះដាក់ឲ្យទៅលេខទូរស័ព្ទតាមដានបើថ្ងៃក្រោយដាក់អាស័យឋានទៀតណាបាទហើយជំងឺសើស្បែកណាអញ្ចឹងយើងមើលលក្ខណៈភិនភាកប៉ុន្តែលក្ខណៈភិនភាកហ្នឹងក៏យើងដឹងទៅជំងឺសើស្បែកចេញមកវាសើស្បែកហើយបាទมันពិបាកទេណាប្រកបថាយើងពន្យល់ត្រួសត្រួសអញ្ចឹងទៅណាកលក្ខណៈនៃជំងឺសើស្បែកនេះជាប្រភេទជំងឺដែលមានមូលហេតុច្រើនយ៉ាងហើយមានលក្ខណៈច្រើនប្រភេទដូចជាស្បែករមាស់ បាទរមាស់ហ្នឹងវាចេញទទូលចេញអីចឹងទៅណាមើលឃើញផ្នែកចឹងទៅប៉ណ្ណតែមានអារមាស់មួយទៀតអត់អត់មានចេញទទូលទេហើយក៏អត់ណាអត់មានអវ័យជារូបរាងធំដុំកពួរណាប៉រមាស់អាហ្នឹងក៏មានដែរណាប៉ណ្ណភាកច្រើនបើយើងនិយាយពីរមាស់សើស្បែកហ្នឹងគឺថាចេញនៅលើស្បែកហ្នឹងតែម្ដងបាទស្បែកស្ងួតបាទស្បែកស្ងួតទទូលរូលណាស្បែកហុយណាលក្ខណៈណាបាទស្បែករូលរលាកណាហើម ស្បែកពងបែកពងបែកនៅលើស្បែកអញ្ចឹងទៅណាហើយអារម្មណ៍ហ្នឹងគឺក្តៅរមាស់ក ਹਾ យឈឺផ្សាអាស្រ័យអាស្រ័យទៅលើថាតើជំងឺសើស្បែកហ្នឹងវាកើតឡើងមកពីបណ្ដាលអីហើយវាប្រភេទអីណាអញ្ចឹងវាវាកើតឡើងច្រើនប្រភេទច្រើនយ៉ាងបើនិយាយដល់ខ្ញុំថាវាច្រើនចំណុចណាជំងឺសើស្បែកហ្នឹងដល់យើងដឹងអឺរិះររឆ្បិចរោប្រភពនៃបញ្ហា ណាអញ្ចឹងវាអាចអ្នកខ្លះរមាស់ស្បែកតេអ្នកខ្លះរមាស់ហ្នឹងមានពងបែកនៅស្បែកហ្នឹងអ្នកខ្លះហុយអ្នកខ្លះជារងវងណាដូចផ្នែកយើងថាជុះមួនអីហ្នឹងណាបាទខ្លះហុយស្គួលអញ្ចឹងទៅខ្លះអត់ទេក្រីមក្រើមបាទអឺច្រើនប្រភេទច្រើនយ៉ាងអញ្ចឹងទៅអ្នកក្រិនអ្នកខ្លះក្រិនស្បែកហ្នឹងហ្មងបាទក្រិនដុំដុំខ្លះក្រិនរឹបបាទរឹបស្បែកទាំងមូលហ្នឹងក្នុងមាតួខ្លួនហ្នឹងក៏មានដែរអាហ្នឹងក៏ជាប្រភេទស្អាតស្បែកដែរ ប méïe... ha ha... ាទអញ្ច for... ឹងវាវាកតាច្រើនយ៉ាងអានឹងយើងត្រូវសិក្សាមើលណាហើយវាមូលហេតុអីខ្លះអានឹងត្រូវដូចបានលើកឡើងអញ្ចឹងថាត្រូវសួរនាំពីរឿងរាវច្រើនយ៉ាងអញ្ចឹងเตรียมតាកាពីគ្រូយបល់ច្បាស់លាស់ណាเตรียมតាដឹងពីប្រភពព័ត៌មានច្បាស់លាស់ណាហើយធ្វើរូបវិនិច្ឆ័យប៉ុន្តែការដោះស្រាយមិនបបាក់ទេស្រួលទេ បាទបើបងប្អូនបងប្អូនមានជំងឺអញ្ចឹងអញ្ចឹងមករកក្រុមហ៊ុន ABC ណាបាទអញ្ចឹងគឺបច្ច័កម្ដងទៀតជាប្រភេទជំងឺដែលមានមូលហេតុច្រើនយ៉ាងហើយមានលក្ខណៈច្រើនប្រភេទណាដូចជារមាស់ស្បែកស្បែកស្ងួតកន្ទួលរូលស្បែកហុយណាស្បែករលាកណាស្បែកហើមពងបែកអីចឹងទៅបាទស្បែករលាកអីចឹងជាដើមលៈណាបាទអធិស្័យវៃខុសអសខ្មែរបាទ កតួលរូលហុយណាពងបែកស្បែកខ្លះទៅជំពងដុំដុំណាប៉៉៉ាន់ប៉ាន់មេដៃគូនដៃអីចឹងទៅណាហ្នឹងក៏ប្រភេទសើស្បែកហើយខ្លះទៅជាក្រិនខ្លះទៅជាក្រើមណាមានមានច្រើនយ៉ាងកដៅកាហាយបើអរំវិញវាអាចនឹងកដៅកាហាយរមាស់ណាដែលខ្លះរមាស់ធម្មតាដល់អេសដល់រលួយក៏មានដែរបាទនៅខ្លះអត់រមាស់ទេវាទៅជាកដៅវិញវាទៅជាកាហាយវិញ អ្នកខ្លះវាទៅជារឹបស្បែកណារឹបស្បែកឡើងអាហ្នឹងអត់បានទេចោតខាងហ្នឹងអាជំងឺចឹងចឹងណាបាទអញ្ចឹងអឺបងបងបងប្អូនអាចយល់ហើយมันពិបាកទេប្រភេទជំងឺសើស្បែកនេះដែលយើងអាចនឹងមើលឃើញនឹងភ្នែកណាពីព្រោះជំងឺនេះវាមានបង្កប់នៅក្នុងខ្លួនឯណាវាអាចបង្កប់ឯងវានៅក្នុងក្រៅខ្លួនហ្នឹងឯងណាវានៅក្នុងស្បែកហ្នឹងឯងប៉ុន្តែជំងឺខ្លះក៏ជាប្រភពមកពីខាងក្នុងណាហើយបើសិនវាប៉ះពាល់ស្បែកខ្លាំងវាទៅប៉ះពាល់ខាងក្នុងទៀត នៅវាមានច្រើនយ៉ាងជាពិសេសដោយជំងឺរឹបស្បែកអីចឹងអាហ្នឹងអាចគ្រោះថ្នាក់បាទឯអាចគ្រោះថ្នាក់គ្រោះថ្នាក់អាហ្នឹងជាបាល់មិនតាត់ហើយបើຕົកហោះពេលក៏បញ្ហាដែរណាហ្នឹងចាំពន្យល់ជូនអញ្ចឹងណាបាទនេះអញ្ចឹងហ៎អញ្ចឹងណានៅខាង Facebook ក៏ខាង YouTube ពេលឃើញរូបគេណាអ្នកខ្លះឡើងកញ្ចុំកញ្ចុំអញ្ចឹងអ្នកខ្លះឡើងក្រិនឡើងបាទក្រើមយ៉ាងទៅអ្នកខ្លះពេញខ្លួនល្មោះបាទអ្នកខ្លះដៃអញ្ចឹងទៅអ្នកខ្លះប្រេះបាទប្រេះដៃប្រេះជើងយ៉ាងអញ្ចឹងទៅ មានប្រេសណាប្រេសស្បែកនេះមិនមែនប្រេសក្នុងកាយជ្រើងកាច់អីដូចយើងនេះណាបាទអញ្ចឹងវាមានច្រើនសន្តានមានច្រើនប្រភេទបាទបងបងពូនប្អូនអាចនឹងយល់បានហើយហើយឥឡូវនេះវាគ្រាន់បើតិចណាបើសិនទៅកាលពីមុនវិញអានឹងយើងរំលឹកទៅដល់កាលពី20 30ឆ្នាំមុនអូសម្បូរណាស់បាទសម្បូរអ្នកកើតជំងឺសៅស្បែកនឹងខ្លាំងព្រោះឥឡូវដោយសារអីបាទវាមិនសូវកើតណាដោយសារតែតេកតុងនឹងរបបអាហារ ខ្លាំងជាងគេអញ្ចេះបើយើងគិតឲ្យចាំទៅផ្នែកដែលធំនោមឲ្យយើងមានជំងឺសើស្បែកហ្នឹងមកពីតកតងរបបអាហាររបបអាហារហ្នឹងបាទអាហារខ្វះអាសារជាតិចិញ្ចឹមល្អល្អណាបាទហើយនឹងកតាផ្សេងទៀតអាហ្នឹងយើងនិយាយពីមូលហេតុណាបាទអញ្ចឹងនេះជាជាជារូបភាពជាលក្ខណៈพันธุ์ភេកតកតងទៅនឹងជំងឺសើស្បែកណាបងបងប្អូនអាចមើលមើលមានអញ្ចឹងទេឬក៏មានប្រភេទផ្សេងទៀត មិនអស់ទេវិញច្រើនប្រភេទពោះអត់ដូចដូចគ្នាទេដូចខ្ញុំនិយាយអញ្ចឹងបាទអត់ដូចដូចគ្នានេះហើយអ្នកខ្លាអឺជួនកាលវាអត់មានអីទេប៉ណ្ណឹងដល់ប៉ះចំណីអាហារដាក់លើម៉ោងក៏មានដែរណាអាហ្នឹងគេហៅថាពពោះសុខស្បាយដែលលក្ខស៊ីជាមួយម្ហូបនេះជាមួយអាហារណាវាមានអញ្ចឹងទៀតណាបាទឥឡូវខ្លួនតេស្បាយតេអញ្ចឹងប៉ណ្ណឹងឡូប៉ះចំណីអាហារណាមួយដាក់មកផ្លេតណាអាហ្នឹងក៏មានដែរអញ្ចឹងបានថាវាមានរឿងរឿងច្រើនយ៉ាងណាបងបងបងប្អូនជ្រាបរឿងហ្នឹង បាទមូលហេតុអីបាននាំឲ្យសើស្បែកបាទឥឡូវយើងមើលមើលហេតុអីបានយើងកើតជំងឺសើស្បែកអញ្ចឹងកត្តាដែលនាំឲ្យកើតជំងឺសើស្បែកវាមានកត្តាចម្រុះដូចគ្នាអញ្ចឹងណាដូចខ្ញុំនិយាយថាខ្វះនេះខ្វះនោះខ្វះនេះបោកបញ្ចូលគ្នាទៅបានជំងឺសើស្បែកវាច្រើនកត្តាចម្រុះណាវាមិនមែនដោយមូលហេតុតែប៉ុន្តែមូលហេតុធំបើយើងនិយាយពីមូលហេតុមូលហេតុធំវានៅក្នុងត្រង់ស្បែកហ្នឹងតែម្ដងបាទមូលហេតុធំណា បាទវាច្រើននៅត្រង់ស្បែកប៉ុន្តែវាមានកតាផ្សំឥឡូវយើងយើងមើលមូលហេតុខ្លះខ្លះតែប៉ុណ្ណឹងណាទីមួយស្បែកស្ងួតបាទស្បែកនឹងស្ងួតណាអាហ្នឹងក៏ប្រឈមនឹងការកើតជំងឺសើស្បែកនិងអាស្បែកស្ងួតហ្នឹងច្រើនកើតកើតនឹងស្បែកនឹងប្រេះកលាវាច្រើនចឹងប៉ុន្តែមានបច្ច័យផ្សេងផ្សេងទៀតដែរប៉ុន្តែគាត់នៅតែបច្ច័យមួយហេតុមួយគឺតាក់តងទៅនឹងជំងឺសើស្បែកហ្នឹងហ่ะចឹងស្បែកស្ងួតស្បែកស្ងួតហ្នឹងអត់មានសម្ដៅទេ បាទអត់មានសម្ដែងទេជុងកាលវាអាចថាខ្វះជាតិទឹកមនុស្សហ្នឹងមិនសូវហូបជាតិទឹកច្រើនមិនសូវហូបទឹកច្រើនឬក៏ទទួលទានទឹកច្រើនដែរប៉ុន្តែដោយសារកំឡុងស្រូបចូលទឹកហ្នឹងវាអត់នៅនឹងខ្លួនណាជុងកាលទទួលទានទៅណោមអស់មកទទួលទានទៅណោមអស់មកឃើញអញ្ចឹងអាចទឹកហ្នឹងវាអត់អាចជ្រាបទៅដល់កោសិកាស្បែកបានបាទអាហ្នឹងវាអាចមកពីមូលហេតុហ្នឹងក៏អាចថាបានហើយដល់យូយូទៅ ស្បែកនឹងវាអាចនឹងមានការប៉ះប្រតិកម្មជាមួយស្បែកផ្សេងទៀតនោះក៏កើតឡើងទៅជាណាស្បែកស្ងួតចឹងទៅអញ្ចឹងបើសិនយើងបដោយឲ្យមានស្បែកយើងអត់សម្ណើមស្បែកយើងស្ងួតអានេះក៏បញ្ឈោមដែរណាអានេះជាផ្នែកមួយនេះជាផ្នែកមួយបញ្ឈោមបញ្ឈោមខ្លាំងណាអញ្ចឹងមូលហេតុដែលនាំឲ្យសើស្បែកនេះវាអាចបណ្តាលមកពីស្បែកនឹងស្ងួតពេក អ្នកគាត់ស្គួតយកមិនមែនតេបានមិនមែនស្គួតធម្មតាតែវាមានកម្រិតស្គួតស្គួតដល់ខ្លួនស្គួតល្មមល្មមប៉ុណ្ណាអ្នកគាត់ស្គួតខ្លាំងអ្នកគាត់ខ្លាំងយកតែមែនតេអាខ្លាំងយកមែនតេហ្នឹងយើងមើលអញ្ចឹងយើងមើលស្បែកយើងវារបៀបម៉េចណាយើងមើលស្បែកយើងទឹកជាទូលទៅមនុស្សសង្កេតច្រើនភ័យច្រើនអ្នកដែលគាត់មិនទទួលទល់ទានទឹកច្រើនវាអាចនឹងមានបញ្ហាមួយគឺស្បែកទី2ធ្ងន់គឺតម្រង់ណោមណាអ្នកដែលគាត់ទទួលទល់ទានទឹកតិចពេកណាបាទគាត់ប៉ះជាមួយនឹងតម្រង់ណោមហើយ ណែតำរងណោមហ្នឹងឯក្រោយឈឺតำរងណោមខូចតำរងណោមណែវាមានកតាកតាច្រើនដែលពាក់ព័ន្ធទៅនឹងចំណុចហ្នឹងហើយចំណុចមួយទៀតនោះគឺខូចស្បែកហ្នឹងឯងណែនៅពេលដែលយើងបដោយឲ្យមានកម្រិតខ្វះចិត្តទឹកខ្លាំងពេកអញ្ចឹងហើយបានណែចាស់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 គាត់ទទួលទានទឹកតិចតិញណាស់បើតាមសង្កេតជួនកាលប្រហែល1លីត្រផងមួយថ្ងៃ ណាទទួលទាននឹងតិចយោរតែមែនតេតិចយោរតែមែនតេអាកតាទទួលទានតិចនេះវាជាបញ្ហាចោតខ្លាំងមិនមិនធម្មតាទេអញ្ចឹងបានបងបងប្អូនបងៗតងអគួរតែធ្វើម៉េចយល់ដឹងឲ្យបកើនជាតិទឹកនឹងឲ្យបានច្រើនប្រផុតណាបកើនជាតិទឹកនឹងព្រោះសំខាន់គឺទឹកនឹងឯងនឹងអញ្ចឹងប្រាប់ចាស់ចាស់ផងណា គាត់ជាពិសេសនៅតាមជួនបត់ស្រុកស្រែចម្ការហ្នឹងគឺថាការយល់ដឹងគាត់មិនសូវបានខ្ពួងខ្ពស់ដូច្នេះការទទូលទានដើម្បីឲ្យត្រូវក្បួនខ្នាតត្រឹមត្រូវហ្នឹងគឺអត់សូវមានទេអញ្ចឹងជួយປັບគាត់តតគ្នាផងហើយជាពិសេសខ្សែវីដេអូនេះវាជាការផ្ដល់ចំណេះដឹងផងដែរណាដល់លោកតាលោកយាយបងបងប្អូនដែលនៅតំបន់ឆ្ងាយឆ្ងាយណាទទូលទានទឹកបើទឹកហ្នឹងឲ្យស្អាតផងណាមិនតែទទូលទានទឹកច្រើនហើយទឹកហ្នឹងអត់ស្អាតអាហ្នឹងក៏វិជាបញ្ហា អពមាទទួលទានច្រើនមិនប៉ុណ្ណោះទឹកនឹងស្រាប់អត់ស្អាតទេអានឹងរោងគ្រោះទៀតណាណាអារោងគ្រោះទៀតឃើញអានឹងអត់បាហានទេអញ្ចឹងបើត្រូវប៉ុណ្ណោះទឹកឥឡូវក៏គ្រាន់បើរបស់គេដែរណែព្រោះសម័យឥឡូវសម័យណែគេអាចនឹងមានទឹកស្អាតស្អាតហើយតែក៏ត្រូវប្រយ័ត្នប្រយែងដែរអញ្ចឹងទីមួយស្ងួតស្បែកទីពីរខូចមុខងៀប្រព័ន្ធការពៀស្បែកណែណែអានឹងណាអាខូចមុខងៀប្រព័ន្ធការពៀស្បែកនឹងច្រើនបំផុតនៅច្រើននឹងបំផុត ជាពិសេសគេហៅថា skin auto immune disease ណែអានឹងសម្បោអឺខូចមកងារប្រព័ន្ធការពារស្បែកធម្មតាអឺកាលណាក៏ដោយគឺវាមានប្រព័ន្ធការពារសូម្បីតែស្បែកយើងនឹងក៏ដោយក៏វាមានប្រព័ន្ធការពារដែរណែហើយបើសិនខូចមកងារប្រព័ន្ធការពារស្បែកនឹងក៏បញ្ហាដែរណែវាខូចអា immunity របស់ស្បែកនឹងណាហើយដល់អញ្ចឹងទៅស្បែកនឹងជួងកៅអានឹងគេហៅចេះជំងឺ auto immunity នឹង បើវាវាយប្រហាចំស្បែកខូចស្បែកនឹងទាំងដុំហ្មងភាកច្រើនហ្នឹងអាហ្នឹងច្រើនណាស់ធ្ងន់ធ្ងន់មិនសូវមានស្រាលទេច្រើនណាស់ដូចដូចអារុបស្បែកអីចឹងណាណាដូចអារុបស្បែកអឺដែលជួបជាជំងឺរុបស្បែកលង្ក្រិនស្បែករុបស្បែកលង្អាហ្នឹងគេហៅថាអូតូអ៊ីម يون ីស៊ីហើយប៉ុន្តែអឺជំងឺនេះក៏មកពីប្រព័ន្ធការពារដើមมันត្រឹមត្រូវហ្នឹងក៏ដោយសារតែរឿងខ្វះចំណីអាហារហ្នឹងសំខាន់ណា ខွာសារជាតិចិញ្ចឹមអញ្ចឹងហើយបាទអ្នកកើតចើតែសង្កេតឃើញចើនចំពោះអ្នកដែលខស្បខសហើយណាអ្នកខស្បខសគាត់គាត់ទទួលបាននៅសារជាតិចិញ្ចឹមអត់គ្រប់ណាហើយម្យ៉ាងគាត់អាចប៉ះជាមួយវត្ថុធាតុផ្សេងៗទៀតប៉ុន្តែភាកចើនយើងសម្ដៅទៅលើអឺសារជាតិចិញ្ចឹមរាងកាយហ្នឹងមិនស្មើគ្រប់ហើយដល់អញ្ចឹងទៅឲ្យប្រព័ន្ធការពារវាធ្លាក់ចុះឬក៏វាដើរខុសប្រក្រតីណាចើនអញ្ចឹងអានេះយើងសង្កេតឃើញចើនអញ្ចឹងណា បាទអញ្ចឹងហើយបានយើងគួរតៃយល់ហើយនឹងធ្វើម៉េច <gameplay> ព្យាយ <gab> ាមផ្ដាល់បាទផ្ដាល់នៅសារាចរចិញ្ចឹមមកបានគ្រប់គ្រាន់ផងបាទអញ្ចឹងជំងឺខូចប្រព័ន្ធការពីស្បែកណ៎ es ស្ដាប់ឲ្យទាន់អានឹងគឺកើតជំងឺសារស្បែកហើយហើយវាអាចមានស្បែកនឹងក្រិនស្បែកនឹងក្រើមវាអាចវាយបัญหาទៅលើស្បែកសពបែបយ៉ាងទាំងអស់បាទធ្វើឲ្យធ្វើឲ្យសមត្ថភាពកោសិកាស្បែកនឹងគឺថាវាវាប្រើការលែងកើតឬក៏ថាវាលែងលូតលាស់ធម្មតាកើត ឬក៏ថាបំពេញមុខងាអត់ត្រឹមត្រូវណាអាហ្នឹងច្រើនច្រើនចឹងណាហើយមូលហេតុដែលខូចមុខងាប្រព័ន្ធការពេះស្បែកហ្នឹងច្រើនតែខ្វះសារជាតិចិញ្ចឹមហ្នឹងឯងណាបាទអញ្ចឹងចំណុចទី2ចំណុចទី3អាចនឹងកើតមានជំងឺរលាករលាកស្បែកផ្សេងផ្សេងណារលាកស្បែកផ្សេងផ្សេងហ្នឹងដូចជាថាយើងវាមានជំងឺបកកោឡើងដោយមេរោគផ្សេងផ្សេងអីចឹងណាដោយមេរោគអឺផ្សិតអីជាដើមលាក់ ណ so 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 ៎ជំងឺក៏វាកើតមានជំងឺអីផ្សេងទៀតនៅខាងក្នុងខ្លួនហ្នឹងក៏វាប៉ះប៉ះពាល់មកដល់ស្បែកដែរណ៎ចៅណ៎រលាកគេហៅថា skin infection ឬក៏ skin inflammation ណ៎វាអាចបកឡើងដោយពពួកមេរោគណ៎វានៅខាងក្រៅហ្នឹងក៏អាចថាបានឬក៏មេរោគមួយចំនួនដូចជារោគស្ត្រីហ្នឹងវាខ្លាំងពេកផ្សិតហ្នឹងខ្លាំងពេកណ៎ឬក៏មានជំងឺស្វាយប្រមេះអីក៏វាអាចចេញមកលើខ្លួនដែរណ៎ បើសិនក្នុងករណីធនកកហ្នឹងក៏ចេញមកលើខ្លួនដែរណាអាហ្នឹងវាទៅជាបញ្ហាស្បែកណាយើងតាមດ້ານរឿងហ្នឹងទៀតណាអាហ្នឹងជាព្យាបាលមកតង់ហើយមកតង់ហើយបើវាបន្តុះត្រូវតាមດ້ານតអញ្ចឹងបានថាពេលខ្លះអឺរឿងរាវរបស់អ្នកជំងឺគាត់អត់យល់អញ្ចឹងគាត់គាត់ក៏ចង់ឆាប់ជាឆាប់អីអត់ទេអាហ្នឹងគឺត្រូវតាមតង់មកតង់ព្យាបាលអញ្ចឹងណាបាទខ្លះវាមិនមែនជាជំងឺផ្នែកខាងក្នុងអីវាគ្រាន់តែនៅមិនស្បែកអញ្ចឹងដាក់ជាទៅ ណ៎ជាបាល់ជាទៅខ្លះមែនទេវារឿងតជ្រៅអញ្ចឹងបានគេត្រូវដាក់ដំណាក់ដំណាក់ដំណាក់ជាបាល់ណាមកステップមកステップបើថាមកステップនឹងステップទី1នឹងជំនានទី1បវរជាឬបវធុថយចូលជំនានទី2ជំនានទី2បវធុថយចូលជំនានទី3ណ៎អញ្ចឹងបានពេលខ្លះវាត្រូវអញ្ចឹងដែរយើងមិនអាចទៅដល់វុបជំនានទី3ហ្មងឯងព្រោះត្រូវត្រូវសើមើសិនសិក្សាមើសិនណាបាទអញ្ចឹងវាអាចកើតមកពីការរលាក អឺមួយទៀតវាតេតងទៅនឹងជំងឺសើស្បែកដែរវាតេតងដោយបានជំរាបជូនចឹងថាអាឡែស៊ីអាហារបាទអាឡែស៊ីអាហារហ្នឹងគេហៅថា food allergy ណ yeah? ាអាឡែស៊ីអាហារហ្នឹងក៏ឲ្យកើតស្បែកអូមស្បែកយើងល្អចឹងធម្មតាទេបើណាថ្ងៃហ្នឹងយប់ហ្នឹងទៅទួលទៀនស្អីខុសបន្តិចគឺឡើងទទូលពេញតែមកពីអាប្រព័ន្ធការពារស្បែកវាទប់ទល់អត់បានវាអាចនឹងអាហារហ្នឹងមានជាតិពុលណាហើយវាអាចនឹងតេតងដល់ឆ្លើមទៀត ណ៎ថាលើមិននឹងគឺវាខ ساوي អីទៅដើមអញ្ចឹងទៅណ៎អាហ្នឹងក៏វាជាបញ្ហាដែរពីព្រោះគឺរលជាតិពុលទាំងអស់អឺចូលទៅក្នុងខ្លួនគឺត្រូវបានឆ្លើមជាអ្នកទុបតុលណ៎រលជាតិពុលទាំងអស់ចូលទៅក្នុងខ្លួនហ្នឹងគឺឆ្លើមជាអ្នកទុបស្កាត់កុំឲ្យវាបង្កបញ្ហាប៉ុណ្ណេះដោយសារឆ្លើមនឹងខ ساوي អញ្ចឹងបានជំងឺសៅស្បៃខ្លះគេត្រូវត្រួតពិនិត្យឆ្លើមណ៎ត្រួតពិនិត្យមើលឆ្លើមហ្នឹងបើស្អីឆ្លើមនឹងខ ساوي វាអាចបង្កឲ្យទៅជាល្មាស់មែនទេ អាយទៅជាបទាលៈញឹកញាប់ហើយអាយទៅជាឡើងកន្ទួលឯជាដើមឡាក់ឃើញពីព្រោះមាននេះថាសមត្ថភាពរបស់ថ្លើមវាទប់អត់បានដល់អញ្ចឹងអាហារដែលមានជាតិពុលផ្សេងផ្សេងអាហារដែលមានជាតិអេលិចស៊ីផ្សេងផ្សេងនឹងបកអោយមានបញ្ហាដល់សុខភាពយើងជាពិសេសសារស្បែកហ្នឹងឃើញណាអញ្ចឹងជំងឺសារស្បែកខ្លះវាតែកតងអញ្ចឹងណាអញ្ចឹងបានជំងឺសារស្បែកភាកច្រើននៅពេលដែលដោះស្រាយគឺអោយតមមកហើយណាអោយតមមកហើយ ហើយជាពិសេសអាហារបើសិនក្នុងករណីសើស្បែកនោះវាជាលក្ខណៈរលាកផងតបឲ្យអីផងអានឹងគឺតតមហាដាច់ខាតណាជាពិសេសដូចជាបពួកសាច់បពួកសាច់បពួកគ្រឿងសមុទ្រនៅបពួកអឺមွန်ទាអីជាដើមណាសាច់គោមွန်ទាអីចឹងដែរអានឹងភាគច្រើនតអញ្ចឹងហើយបើមិនតវាអត់ងាយជាព្រោះអាហារអស់ហ្នឹងវាជាការជំរុញណាធ្វើឲ្យលក្ខស៊ីកានដល់ខ្លាំងទៅលើស្បែករបស់យើងណាព្រោះសមត្ថភាពឆ្លើមវាខ្សោយឃើញណា បាទអញ្ចឹងអានឹងអានឹងអានឹងជំងឺសាក់ស្បែកតាក់ទងទៅនឹងអាលេកស៊ីអាហារណាបាទមានមានមានអញ្ចឹងណាយើងមើលមើលមានអ្នកខ្លះអ្នកខ្លះគេរហូបអីចេញមកឲ្យរហូបអីចេញមកហើយបើអត់រហូបអត់អីទេហើយតែលុយយកនឹងប៉ះចំណីអាហារអឺវាចេញមកហ្នឹងឃើញទេអញ្ចឹងដើម្បីឲ្យប្រកបប្រជាកុំឲ្យវាវាបង្កអញ្ចឹងយើងត្រូវចិញ្ចឹម រាងកាយនឹងឲ្យបកកែទៅបើនិយាយទៅបើជំងឺទាំង lain បើសិនណាថាយើងបានដោះស្រាយដោយពង្រឹងសមត្ថភាពរាងកាយនឹងឲ្យបកកែអានឹងគឺអត់ងាយទៅទុកយើងហ៎បាទអត់ងាយបើនិយាយដល់ໃຄថាมันងាយទៅទុកយើងទេហ្មងបើសិនក្នុងករណីសមត្ថភាពបកកែអញ្ចឹងហើយបានគេក្នុងគោលការណ៍សុខភាពទូទៅមនុស្សយើងទូទៅនេះគេឲ្យយើងធ្វើយ៉ាងណាអឺពង្រឹងអា immunity របស់យើងឲ្យបកកែ ប្រព័ន្ធការពីហ្នឹងអ oi ខ្លាំងកាលណាប្រព័ន្ធការពីខ្លាំងវាអត់ធ្វើធ្វើទុកយើងទេណាអានេះចង់បិយលជូនបោកបងប្អូនឲ្យជ្រាបអញ្ចឹងណាបាទអញ្ចឹងនឹងចំណុចមួយទៀតណាមូលហេតុដែលបកហ្នឹងដោយសារតែកត្តាអាហារអាឡេកស៊ីជាមួយនឹងអាហារបាទកត្តាស alve ស្បែកមួយផ្សេងទៀតនោះវាអាចស្បែកនឹងប៉ះពាល់ជាមួយជាតិគីមីឬជាតិពុលណាហើយមួយយ៉ាងស្បែកយើងហ្នឹងវាងាយនឹងប្រតិកម្មស្បែកខ្លះវាងាយនឹងគេហៅថា sensitive រងគ្រោះនៅរងគ្រោះអញ្ចឹងគ្រាន់តែប៉ះជាមួយជាតិពុលតិចតិចហ្នឹងក៏ឡើងដែរអាហ្នឹងអាហ្នឹងដោយមនុស្សខ្លះហ្នឹងມັນធ្ងន់អត់ទេបាទអ្នកខ្លះគេប៉ះច្រើនអត់អីទេប៉ុន្តែបើយើងសង្កេតហើយយើងយើងនិយាយពីកូលការបើទូប៉ះតិចប៉ះច្រើនមិនធន់ឡើងក៏ដោយប៉ុន្តែគូនឹងឡើងទេគូនឹងខូចស្បែកទេបាទมันอยู่មិនចាំណនឹងខូចស្បែកណ៎ អញ្ចឹងបើយកល្អកុំឲ្យប៉ះដល់បងបន្តខ្ញុំលើកពីបញ្ហានេះដោយសារតែកតាស្បែកខ្លះវាកើតឡើងដោយសារតែវាប៉ះពាល់ជាមួយសារធាតុគីមីនិងជាតិពុលផ្សេងផ្សេងណាដូចអ្នកខ្លះគាត់ធ្វើការនៅរោងចក្រអីចឹងទៅអញ្ចឹងស្បែករបស់គាត់នឹងវាប្រតិកម្មជាមួយសារធាតុគីមីក្រណាត់សារធាតុគីមីស្បែកជើងសារធាតុគីមីអឺវត្ថុធាតុផ្សេងផ្សេងហ្នឹងក៏អាចនឹងទៅជាលំអងឬក៏ពេលខ្លះវា មិនតាន់ពេលហ្នឹងប៉ុណ្ណាថ្ងៃក្រោយវាទៅជាល្មောវាទៅជាខូចស្បែកណាឬក៏សារធាតុពុលផ្សេងផ្សេងនៅដំណាំមួយក៏អាចកើតឡើងដែរណាអញ្ចឹងជំងឺស្បែកវាច្រើនអញ្ចឹងគេនេះច្រើនណាស់វាមិនមែនមកដោយមកកតាទេវាមានកតាច្រើនណាស់បាទណាអញ្ចឹងចង់បញ្ជាក់ជូនបងប្អូនៗឲ្យជ្រាបអញ្ចឹងណាបាទអញ្ចឹងយើងត្រូវសង្កេត យើងមើលមើលប្រមាណចំណុចឯងចំណុចហ្នឹងគាត់ទៅលើខ្លះខ្លះទេมันមិនទាំងអស់ណាសើស្បែកដោយសារស្ងួតស្បែកសើស្បែកដោយសារខូចមុខងារប្រព័ន្ធការពាររបស់ស្បែកគេហៅថា skin autoimmune disease ណាអត់សើស្បែកដោយសារ viralic ដោយកតាមេរោគណាផ្សេងផ្សេងជាដើមឡ่ะហើយសើស្បែកដោយសារកតាអាលែកស៊ីអាហារសើស្បែកដោយសារកាប៉ះពាល់ជាមួយសារធាតុគីមីឬក៏ជាតិពុលផ្សេងផ្សេង ណែហើយសារស្បែកមួយទៀតហ្នឹងគឺខ្វះសារពោលរួមគឺខ្វះវីតាមីនហើយនឹងខ្វះកាល់ស្យូមសារស្បែកមួយទៀតណែបាទភាកច្រើនហ្នឹងគឺគឺអាចំណុចហ្នឹងអាចំណុចខ្វះវីតាមីនខ្វះកាល់ស្យូមបើសិនក្នុងករណីវាលាកកដោយវាប៉ះជាមួយគីមីកដោយណែវាយើងកើតឡើងដោយសារអូតូអ៊ីម يون ីទ៊ីកដោយប៉ុន្តែវានៅត្រង់ថារឿងស្បែកយើងហ្នឹងវាវាវាមិនបកែតឹងតដែលហ្នឹង ណាវានៅដល់ស្បែកយើងវាមិនប្រកែឧទាហរណ៍ថាគេប៉ះដែរហេតុអីគេមិនអាឡែស៊ីចុះយើងហេតុអីបันចឹងឃើញទេអញ្ចឹងសរុបរួមសិក្សាអ៊ូស៊ីជ្រៅវានៅលើស្បែករបស់មនុស្សម្នាក់ម្នាក់ហ្នឹងរៀងរៀងខ្លួនដែលវាមានសមត្ថភាពតុបតលរៀងរៀងខ្លួនប៉ណ្ណេះបើសិនស្បែកយើងវាធ្លាក់ចុះវាបាត់បង់អាអាអូតូអ៊ីម يون ីត៊ីហ្នឹងណាអាហ្នឹងគឺវាកើតហើយណាអញ្ចឹងដើម្បីគ្រប់គ្រង ណាដើម្បីធ្វើឲ្យស្បែកនឹងប្រកាយសមត្ថភាពនឹងស្បែកស្បែកនឹងយើងត្រូវដុសខាត់អីជូតលាងអីខាងក្រៅអានឹងយើងធ្វើតាមការងារប្រចាំថ្ងៃរបស់យើងទៅប៉ុន្តែណូអាផ្នែកខាងក្នុងណូដែលយើងត្រូវបំពេញជាមួយសារធាតុចិញ្ចឹមឲ្យបានគ្រប់គ្រាន់ពីព្រោះជំងឺនឹងឲ្យដូចយើងលម្អស្បែកឲ្យហូហើយយើងទៅពេទពេទឲ្យវីតាមីនមកហើយយើងទៅពេទគេឲ្យវីតាមីនដែរហើយយើងលម្អស្បែកណាហើយសួរថាចុះអាវីតាមីនហេតុអីបានវាបញ្ជា នៅពេលខ្លះវិជាចឹងទៅប៉ុន្តែដោយសារតែស្បែកនឹងអឺវាធន់ពេកណាបានឯថាកម្រិតនៃជំងឺនឹងវាធន់អញ្ចឹងអាវីតាមីន λε មន់មុំដាក់ទៅរួយឯងហ្នឹងអញ្ចឹងកលលែងដែលពេទឲ្យវីតាមីនហ្នឹងយើងសង្កត់នៅធ្ងន់កលលែងហ្នឹងគឺថាបញ្ជាក់ឲ្យឃើញថារាងកាយនឹងវាខ្វះវីតាមីនបានបានវាកើតជំងឺស្អាតស្បែកហ្នឹងណារាងកាយនឹងវាខ្វះវីតាមីនហើយវីតាមីនសារធាតុសារជាតិបំពន់នូវវីតាមីននឹងវាមានសារធាតុបំពន់វីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងហ្អែងណា អញ្ចឹងបាននៅក្នុងគោលការណ៍សុខភាពបទប្រកបអឺបើសិនជាយើងបានដោះស្រាយតាមរយៈការផ្តល់វីតាមីនឲ្យក្រុមហ្នឹងគឺថាវាមិនងាយនឹងកើតជំងឺនេះជាពិសេសដោយស្បែកឯជាដើមលាក់ហ្នឹងប៉ុន្តែអាការប៉ះពាល់អីផ្សេងផ្សេងអាហ្នឹងត្រូវកាត់បន្ថយឯណាមិនមែនថាអញ្ចឹងអញ្ចឹងប៉ះពាល់ជាមួយគីមីជាតិពុលអីយើងនៅទៅប៉ះអាហ្នឹងមិនងាយទេណាវានៅទៅឈឺទៅដែលណាវានៅទៅឈឺទៅដែលយើងត្រូវរកប្រភពហើយត្រូវរកដំណោះស្រាយខាងក្នុង របបភពនៃបញ្ហានៅខាងក្រៅនឹងផងហើយរលតំណស្រ័យខាងក្នុងនឹងផងហើយនេះចាំពយលជូនអញ្ចឹងណាបាទអញ្ចឹងបាននៅក្នុងគោលការណ៍បញ្ជាក់ថាអឺជំងឺសើស្បែកភាកច្រើនគឺច្រើនតែជំងឺខ្វះវីតាមីនភាសាសំបញ្ញថាគេហៅថាខ្វះវីតាមីនប៉ុន្តែវីតាមីននឹងសម្ដៅទៅលើសារធាតុចិញ្ចឹមគ្រប់មុខមានន័យថាវីតាមីនផងប្រូតេអ៊ីនផងរ៉ែផងណាដូចយើងទៅពេទ្យអញ្ចឹងជំងឺកាត់ខ្មែងនឹងលមោះលមោះពេទ្យ ឲ្យវ no? ីតាមីនទៅជាបដោយណាអត់ចាំបាច់អីវែងឆ្ងាយទេហ្នឹងយើងយ៉ាងដែរចុងកលឲ្យវីតាមីនមួយចំនួនជាបាត់ណាមិនបាច់អីវែងឆ្ងាយទេឃើញទេប៉ុន្តែវាមានលក្ខណៈណានោះវាអត់ជាទេហើយមូលហេតុដែលអត់ជាហ្នឹងដោយសារអីវីតាមីនហ្នឹងវាមិនគ្រប់គ្រាន់នៅក្នុងការជួយសមត្ថភាពស្បែកនឹងឲ្យខ្លាំងឡើងវិញឃើញទេបាទហ្នឹងចង់ពន្យល់ជូនចឹងចឹងដល់យើងរកអវ័យដែលលើសវីតាមីនហ្នឹងទៅទៀតមិនបានណាបាទហើយចឹងសួរថាចុះឥឡូវនេះ បើសិនមានជំងឺសើស្បែកហើយនោះតើគួរតែដោះស្រាយរបៀបម៉េចខាងក្រុមហ៊ុន ABC ដែលមានប័តពិសោតណាហើយការសិក្សាស្រាវជ្រាវច្រើនប័តពិសោតច្រើនការជួយសុខភាពឲ្យអតិថិជនយើងបានជាពីជំងឺផ្សេងផ្សេងរួមទាំងសើស្បែកនិងច្រើនណាគឺថាការដោះស្រាយគ្មានអីក្រៅពីយើងត្រូវមើលឲ្យបានស៊ីជ្រៅទៅលើជំងឺហ្នឹង ថាតើវាប្រភពអីប៉ុន្តែការដោះស្រាយដែលជាប្រភពធំហ្នឹងគឺថាត្រូវផ្ដាល់វីតាមីនណាឲ្យបានគ្រប់គ្រាន់ដូចផ្នែកវិជាពេទ្យចឹងដែរប៉ុន្តែការប្រើប្រាស់វីតាមីនធម្មតាអត់ទៅរួចទេជំងឺសើស្បែកមួយចំនួនតើទៅវីតាមីនហ្នឹងគឺខ្លាំងខ្លាំងសម្បូរបែបគ្រប់គ្រាន់ដើម្បីឲ្យឲ្យសមត្ថភាពស្បែកក៏ដូចជាសមត្ថភាព ប uh, ្រព uh, ័ន្ធរាងកាយនេះគេវាខ្ល -in ា Lilithaime ំង <cohan> ហើយនឹងទុប <cohan> ត <cohan> ុលជាមួយនឹងជំងឺរលាកឬក៏ស្បែកខូចនឹងឲ្យវាសះពីធម្មជាតិនឹងឡើងវិញអានឹងបានទៅរួចបើមិនអញ្ចឹងទេគឺទៅរួចឯណាទៅរួចឯងបើមិនយើងដោះស្រាយបែបធម្មតាធម្មតាអានឹងគឺថាมันងាយទេมันងាយទៅរួចឯណាដូច្នេះបានខ្ញុំបាទសូមបញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងថាណាយើងត្រូវធ្វើយ៉ាងណាណាបដាល់នៅវីតាមីនឲ្យគ្រប់គ្រាន់ អរគ្រុបក្រានអញ្ចឹងវីតាមីនគ្រុបក្រានហ្នឹងបើយើងទៅរកអាវីតាមីនលក់នៅតាមផ្សារហ្នឹងវាទៅមិនរួចទេណាតល់តែយើងរកវីតាមីនបែបធម្មជាតិគ្រុបក្រានគឺអាហារបំពេញហ្នឹងឯងណាការព្យាបាលណាដោយក្រុមហ៊ុន NBC ណាអឺអាឥឡូវឥឡូវយើងបច្ចាក់ថៃបន្តិចទៀតបើសិនក្នុងករណីស្បែកនោះវាមានរលាកវាមានដបើអីអាហ្នឹងការលាបដោយថ្នាំពោម៉ាតអីផ្សេងផ្សេងជែលអីផ្សេងផ្សេងអាហ្នឹងយើងលាបចោះ اللي បច្ចុប្បន្នឧទាហរណ៍ថានៅហ្វាម៉ាស៊ីធម្មតាវាមានជែលលាបស្បែកអីចឹងណាបើលៀបបើបើអីហ្នឹងយើងលាបចោះតាមត្នើអាហ្នឹងអាចមានប្រឆាំងមានអីទេយើងទិញមកដបទីបវាប្រព័ន្ធប៉នមេដៃហ្នឹងយកមកលាបទៅថ្នាំល្មောថ្នាំអីផ្សេងៗលាបឬស្បែកហ្នឹងប៉ុន្តែអ្វីដែលខ្ញុំបាទធ្វើការព្យាបាលនេះគឺថាយើងមិនយកលៀបហ្នឹងជាគោលគ្រឹះទេពីព្រោះរឿងហ្នឹងវាមកពីកੰក្នុងអញ្ចឹងយើងយកគោលគ្រឹះហ្នឹងគឺដោះស្រាយពីកੰក្នុង ការដោះស្រាយពីកង្វះក្នុងនឹងចិញ្ចឹមស្បែកនឹងឲ្យខ្លាំងឡើងវិញអញ្ចឹងការចិញ្ចឹមស្បែកនឹងនេះយើងត្រូវយកផលិតផលដូចជាទីមួយ ஸ்பਿਰ ូលីណា ማ ကာអាហ្នឹងចិញ្ចឹមស្បែកនឹងគឺខ្លាំងត្រូវប្រើដាច់ខាតណាបាទហើយមិនមែនប្រើតែហ្នឹងទេយើងត្រូវប្រើផលិតផលណាជាដើមដូចជាពពោះនេះពពោះ ኢስተሲ អា ኢስተሲ នេះហេតុអីបានយើងចាំបាញ់ត្រូវប្រើ ពីព្រោះ is the scene វិជាប្រភេទវីតាមីន C វីតាមីន C នេះវាប្រឆាំងទៅនឹងការរលាកអញ្ចឹងការផ្សះនៅការរលាកផ្សេងផ្សេងយើងពឹងទៅលើអាហ្នឹងយើងពឹងទៅលើអាហ្នឹងឃើញទេចំណុចទី3យើងត្រូវប្រើប្រាស់ពូកកាល់ស្យូមដូចបានលើកឡើងអញ្ចឹងកាល់ស្យូមត្រូវប្រើតែកតងស្បែកពីโบជំងឺសារស្បែកមួយចំនួនភុំហ្នឹងដោយសារខ្វះកាល់ស្យូមណាកាល់ស្យូមហ្នឹងវាជួយទៅដល់ស្បែកវាជួយទៅដល់សាច់ដុំណាកាល់ស្យូមហ្នឹងណាហើយជួយដល់ឆ្អឹងអីទៀតប៉ុន្តែយើងត្រូវប្រើហើយ បាទតែកតងសះស្បែកណាអាហ្នឹងនិយាយអ្នកមានលក្ខភាពណាឲ្យគ្រប់ប្រើឲ្យគ្រប់គ្រប់អញ្ចឹងគឺអត់ចេះខុសទេអត់ចេះខុសទេចំណុចទី3អអ្វីយើត្រូវប្រើត្រូវប្រើ콜라 ජ ិនហេតុអីត្រូវប្រើ콜라 ජ ិនពីព្រោះ콜라 ජ ិនវាជួយជុលស្បែកដែលរលាកស្បែកដែលរលាកស្បែកដែលរលួយណាហើយធម្មតាជំងឺសះស្បែកវាត្រូវអញ្ចឹងហ៎វាវាត្រូវប៉ះពាល់ស្បែកឯអញ្ចឹងអា콜라 ජ ិននៅក្នុងស្បែកហ្នឹងវាអត់មានសមត្ថភាពនៅក្នុងការជួសជុលឲ្យស្បែកហ្នឹងជានីឡើងវិញទេណា អ៉ារលីអ៉ាលួយអាលបួសស្នាមអីហ្នឹងអញ្ចឹងដើម្បីឲ្យនៃជំងឺសើស្បែកនឹងឆាប់ជាយើងត្រូវដាក់កូឡាជិនទៅជាមួយណាហ្នឹងប្រកែបើមិនមានលັດតិភាពប្រើណាអឺបន្ថែមទៀតបន្ថែមទៀតគឺប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលទឹក ক্লো រ៉ូហ្វីលណាចាំបាច់ទៅប្រើឃើញណាអញ្ចឹងផលិតផលដែលចាំបាច់ជំងឺសើស្បែកនឹង5មុខហ្នឹងណាជំងឺសើស្បែក5មុខហ្នឹងកុំចោលមួយណាមួយបើមិនមានលັດតិភាព ដាក់ឲ្យគ្រប់មុខអញ្ចឹងហើយលៀងពវៀនឲ្យស្អាខ្លះៗទៅ fiber អីអញ្ចឹងទៅបាទលៀងពវៀនខ្លះទៅ fiber ណាព្រោះឲ្យលៀងពវៀននេះដើម្បីអីដើម្បីកាត់បថយជាតិពុលណានេះវាលៀងជាតិពុលឥឡូវនេះនេះលៀងជាតិពុលហ្នឹងណាអា chlorophyll នេះណាលៀងឈាមហ្នឹងលៀងជាតិពុលហើយដល់ fiber នេះសម្រាប់លៀងពវៀនធំខ្លះៗដើម្បីកុំឲ្យកើតជាតិពុលណាដើម្បីទម្លាក់មេរោគចោលណាអញ្ចឹងអវ័យដែលយើងធ្វើហ្នឹងផលិតផលទាំងប្រមាណទាំង6មុខហ្នឹងឬក៏5មុខហ្នឹង អានឹងបើមានលក្ខធភាពប្រើជំងឺសើស្បែកគ្រប់ប្រភេទអាចជួយបានទាំងអស់លើកលែងលើកលែងអារឹបស្បែកក៏ជួយបានដែរណារឹបស្បែកណាក្រិនស្បែកបន្តិចកុំអោយហួសពេកជំងឺនឹងបើហួសពេកក៏បបាឧបមាតាលើស្បែកនឹងរឹបរហូតទៅដល់រឹបពេញខ្លួនអស់ហើយអានឹងងាយទេ តែបើសិនក្នុងករណីវាទឹកចាប់ដើមណាហើយយើងដឹងតាន់ពេលវេលាយើងមានលក្ខធៀបវៃសម្រុបឲ្យតាន់ពេលវេលាយើងជាណាយើងជាហើយជាមិនមែនថាសើស្ប័យអ៊ីចឹងទេណាជាជំងឺផ្សេងផ្សេងទៀតមួយតួសរីរាង្គព្រោះអាហ្នឹងវាមិនកំណត់ទៅលើស្បែកតែមួយណាគាត់គាត់ថាការសើស្បែកយើងត្រូវផ្សំអីខ្លះអញ្ចឹងណាអញ្ចឹងបើសិនដល់បងប្អូនបងប្អូនទាំងអស់មានជំងឺសើស្បែកគ្រប់ប្រភេទទាំងអស់ហើយឲ្យតាន់ពេលវេលាហើយមានលទ្ធភាពគ្រប់គ្រាន់ អានឹងគឺជាហើយណាខ្លាចតែប្រើមកមុខ2មុខអីជុងកាលអត់ទៅរួយទេវាយឺតមិនមែនថាមិនទៅយឺតយឺតយូរមែនទេតែបើយើងថាអេឥឡូវខ្ញុំដឹងថាធ្វើម៉េចឲ្យខ្ញុំជាអានឹងនេះ5មុខហ្នឹង5 6មុខហ្នឹងអា fiber នេះយើងគ្រាន់តែលាងពវៀនធំចេញទេណាយូរយូរម្ដងយើងផឹក3 4 5ថ្ងៃប៉ុន្តែអ្វីដែលចាំបាច់ត្រូវប្រើប្រចាំនៅ5មុខនេះមាន spirulina makka មាន easter sea មាន calcium មាន collagen ហើយនិងទឹក chlorophyll រឿងអីដែលមិនជាវាត្រូវតែជានឹងអី ណ៎អញ្ចឹងបងៗប្អូនៗត្អោណ៎ប្រាប់តតគ្នាផងបើបើមានជំងឺសើស្បែកណ៎ជួយប្រាប់តតគ្នាផងពីព្រោះអឺណ៎ខ្លះក៏អត់ដឹងទេណ៎មិនដឹងយាមានតាដោះស្រ័យនៅតណ្ណាមានលັດតិភាពអីណ៎ប៉ុន្តែអត់អាចទៅរួចដោយសារគាត់អត់បានដឹងណ៎អញ្ចឹងបងៗប្អូនៗជួយប្រាប់គ្នាផងណ៎អឺយើងយើងជឿជាក់ជឿជាក់ថាអាចជួយបានណ៎ បាទពីព្រោះបတ်ពិសោធន៍នៃការដោះដាយនឹងវាយូរឆ្នាំហើយបញ្ហាសើស្បែកផ្សេងផ្សេងនឹងក៏ដោយអីក៏ដោយឲ្យតាលោកតាលោកយាយបងបងប្អូនមានជំងឺអញ្ជើញមកប្រើជាហើយណាខ្ញុំបាទមានជំងឺជឿជាក់ខ្លាំងណាពីព្រោះផលិតផលរបស់ហ្នឹងវាជាធម្មជាតិហើយវាត្រូវរឿងជាមួយនឹងជំងឺរាមរ៉ៃអញ្ចឹងអាសើស្បែកនឹងចូលរាមរ៉ៃហើយហ្នឹងហើយបើសម្រាប់អ្នកដែលតតអត់ធានមានជំងឺទេប្រើទៅអត់កើតទេមកនិយាយទៅណាមិនមែនជួយតា ការពីសៅស្បែកហើយការពីក្កែបពូវិនទាំងនោមផ្អែមស្លាកថ្លើមអីមកចប់តាំងតម្រង់នោមទាំងអីហ្នឹងអញ្ចឹងហើយបានផលិតផលអស់នេះបើនិយាយដល់គ្លីថាគេឲ្យអ្នកជិះជិះហ្នឹងប្រើឲ្យហើយណាប៉ុន្តែអឺមនុស្សយើងវាខ្វះការយល់ដឹងអញ្ចឹងមិនប្រើទេរហូតដល់ឈឺនោះម្យ៉ាងអឺវាពាក់ព័ន្ធនឹងថាវិការផងណាប៉ុន្តែខ្លះគាត់មានដែរប៉ុន្តែគាត់មិនមិនប្រើណាគាត់មិនយល់អានេះជាបញ្ហាចោតមួយណា បាទអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនដែលស្ការឃើញពេលវេលានេះវាច្រើនដែរហើយណាបាទជួបគ្នានៅព្រឹត្តិការណ៍ក្រោយក្រោយទៀតហើយគុំភ្លេចជួយ share video តតគ្នាផងផ្ដាល់ចំណេះដឹងតតគ្នាផងណាពីព្រោះមានបងប្អូនច្រើនណាស់ដែលគាត់មានជំងឺរ៉ាំរៃនៅជាពិសេសដូចសើស្បែកឯជាដើមនឹងស្បែកហុយស្បែកក្រើមស្បែកក្រិនណាស្បែកអាលែកស៊ីណាយ៉ាងណាយ៉ាងណាមិនខ្វះទេណាផ្សាយគាត់មិនដឹង ແລະអញ្ចឹងជួយប្រាប់តតគ្នាបាទសូមអរគុណហើយសូមជំរាបលាប៉ណ្ណឹងជួបគ្នានៅព្រឹត្តិការណ៍បផ្នែកខាងជំងឺក្រោយក្រោយទៀតបាទ